ម្ចាស់ចំការទុរេនកំពតគ្រប់គ្រងយន្តការរបស់ក្រសួងកសិកម្មលើគម្រោងបិទស្ទីគ័រលើផ្លែទុរេនកំពតដើម្បីសម្គាល់អត្តសញ្ញាណនិងទប់ស្កាត់ការក្លែងបន្លំ ក្រុមម្ចាស់ចំការទុរេនដ៏ធំមួយនៅខេត្តកំពតសម្ដែងការគ្រប់គ្រងជាខ្លាំងចំពោះយន្តការរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មដែលក្រុងផលិតស្ទីគ័រទំនើបមានឈ្មោះអកូតសម្រាប់បិទលើផ្លែទុរេនកំពតដើម្បីបញ្ជាក់ពីទីតាំងចំការនិងអត្តសញ្ញាណម្ចាស់ចំការទុរេនដែលនឹងផ្ដល់ជំរើសនិងភាពងាយស្រួលដល់អ្នកទទួលទានក្នុងការសម្គាល់ចំណាំការរក្សាទុកចិត្តនិងការផ្ដល់ការគ្រប់គ្រងឲ្យកាន់តែទូលំទូលាយដោយមិនបារម្ភពីការក្លែងបន
หกุมดับใบจองกรองสำหรับเชียนตโรกาจบัญชีมาสมกอลผู้มาซะสำหรับตุเรนกมปวดพองไหนกรมการเงินสาปรมิญเข้มบริบูรณ์อันดึงดีด้วยต่อเติมក្នុងឱកាសជួបសម្ដែងសម្ណានជាមួយបងប្អូនម្ចាស់ចំការទុរេននៅឃុំម៉ាក់ប្រាំងស្រុកទឹកឈូខេត្តកំពតកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022អាដាមដិតឌីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានលើកឡើងពីគម្រោងផលិតស្ទីគ័រទំនើបមាន QR code សម្រាប់បិទលើផ្លែទុរេនទុកសម្គាល់ជូនម្ចាស់ចំការទុរេនកំពតស្ទីគ័រពិសេសនេះនឹងបញ្ជាក់ពីទីតាំងចំការពូជទុរេនថ្ងៃដែលអាចហូបបាននិងអត្តសញ្ញាណម្ចាស់ចំការទុរេនផងដែរដែលនឹងផ្ដល់ជម្រើសនិងភាពងាយស្រួលដល់អ្នកទទួលទានក្នុងការសម្គាល់ចំណាំការរក្សាទំនុកចិត្តនិងការផ្ដល់ការគាំទ្រកាន់តែទូលំទូលាយសម្រាប់ទុរេនកំពតដោយមិនបារម្ភពីការខ្លាញ់បន្លំឈ្មោះនិងគុណភាពទន្ទឹមនេះអាដាមក៏បានណែនាំអគ្គនាយកដ្ឋានកសិកម្មចុះមកសិក្សាអំពីដំណាំទុរេនកំពតដើម្បីរៀបចំឯកសារបង្កើតសហគមន៍តាមបីចងក្រងជាម៉ាក់សម្គាល់ភូមិសាស្ត្រទុរេនកំពតឡើងវិញផងដែរពាក់ព័ន្ធគម្រោងបិទស្ទីគ័រទំនើបមាន QR code នៅលើផ្លែទុរេនកំពតនេះដែរលោកអុកញ៉ាច័ន្ទស៊ីថាម្ចាស់ចំការទុរេនដ៏ធំមួយនៅខេត្តកំពតបានគូសបញ្ជាក់ថាគម្រោងបិទស្ទីគ័រលើផ្លែទុរេនសម្រាប់សម្គាល់នៅទីតាំងភូមិសាស្ត្រនិងអត្តសញ្ញាណទុរេនកំពតនេះគឺជារឿងមួយដែលល្អមែនទែនហើយលោកក៏គាំទ្រខ្លាំងផងដែរចំពោះគម្រោងនេះទោះយ៉ាងណាកិច្ចការនេះត្រូវធ្វើការគ្រប់គ្រងឲ្យបានទូលំទូលាយនិងម៉ត់ចត់ផងដែរដើម្បីជៀសវាងការខ្លាញ់បន្លំនិងលំហូរចូលទុរេនពីខាងក្រៅបើតាមម្ចាស់ចំការទុរេនរូបនេះការបិទស្ទីគ័រសម្គាល់លើទុរេននិងផ្ដល់ទំនុកចិត្តដល់អតិថិជនកាន់តែងាយស្រួលបន្ថែមទៀតទៅលើផលិតផលទុរេនកំពតហើយនៅពេលមានការបញ្ជាក់ច្បាស់លាស់បែបនេះទៀតសោតប្រកបណាស់ទាំងតម្លៃនិងទីផ្សារទុរេនកំពតគឺនឹងមានភាពទូលំទូលាយល្អប្រសើរបន្ថែមទៀតផងដែរយោបល់ខ្ញុំគឺថាអ្វីដែលពាក់ព័ន្ធនឹងការវាតាបាត់ធ្វើឬមួយក៏ស្គាល់នៅភូមិសាស្ត្រឬមួយស្គាល់នៅទីតាំងដែលអ្នកដែលដាំដុះហ្នឹងខ្ញុំគិតថាល្អហ្នឹងក៏សំខាន់ការគ្រប់គ្រងនោះត្រូវមានទីពួយគេថាទ្រលងទលាយហើយមកចំតិចតាងារហ្នឹងអញ្ចឹងយើងអាចធ្វើឲ្យអតិថិជនស្គាល់ថាទុរេនអាចមានក្នុងខេត្តកំពតទំពុំបរិមាណឬមួយចំនួនដែលអាចថាគ្រប់គ្រងបានណាគឺឲ្យការទទួលពេញបកប៉ុណ្្នឹងអាចស្រួលអានឹងការតល្អអាចថាអ្នកពេញវាខ្លាយមានការខ្វាយខ្លាយការប្រឡំរបស់អ្នកលក់អញ្ចឹងបើយើងមានភាពមួយច្បាស់លាស់ដូចជាមរិបពោដូចជាអីអញ្ចឹងទៅធ្វើឲ្យតម្លៃក៏កើនតល្អហើយការដែលប្រើប្រាស់ទៅលើការដាំដុះហ្នឹងវាមានសុវត្ថិភាពអញ្ចឹងធ្វើឲ្យទីជនមានទំនុកចិត្តកាន់តល្អលោកអង្ញាច័ន្ទសិថាក៏បានបញ្ជាក់ផងដែរថាតាមរយៈគម្រោងនេះដែរវាបានជួយជំរុញលើកទឹកចិត្តដល់បងប្អូនដែលដាំទុរេននៅខេត្តកំពតមានទឹកចិត្តក្នុងការបន្តថែរក្សាការដាំដុះក៏ដូចជាបង្កើនការដាំដុះបន្ថែមទៀតដើម្បីបន្តថែរក្សាកេរ្តិ៍ឈ្មោះដល់ល្បាញល្បីរបស់ទុរេនកំពតនៅប៉ុន្មានឆ្នាំចុងក្រោយនេះការដាំទុរេនកំពតមានការកើនឡើងគួរឲ្យកត់សម្គាល់ហើយនៅប៉ុន្មានឆ្នាំទៅមុខទៀតអ្នកជំនាញរំពឹងថាទុរេនកំពតនឹងទទួលបានទិន្នផលច្រើនហើយទីផ្សារក៏កាន់តែទូលំទូលាយផងដែរសូមបញ្ជាក់ថាតាមរបាយការណ៍ពីមន្ទីរកសិកម្មខេត្តកំពតបានបង្ហាញថានៅក្នុងឆ្នាំ2021ការដាំដុះទុរេននៅក្នុងខេត្តកំពតមានផ្ទៃដីដាំដុះទុរេនចំនួនប្រមាណជាង 1,000 ហិកតាក្នុងនោះផ្ទៃដីដែលទទួលផលបានមានប្រមាណ 7,900 ហិកតាដោយក្នុង1ហិកតាទទួលផលបានប្រមាណ15តោនហើយទិន្នន័យទុរេនសរុបនៅក្នុងឆ្នាំ2021ទទួលបានជាង 13,000 តោនផងដែរ